ចាសសូមគោរពនឹងជម្រាបសួរទៅដល់ស្នេហ៍ជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំរាបជូនដល់ប៉ារ៉ាមីកំសាន្តអ៊ីនីរបស់ទូទៅ BTV ប្រិមត្រូវតាស្នេហ៍ជនជាទីមេត្រីនៅក្នុងឆានែលពីកម្មវិធីកំសាន្តរបស់យើងក៏មាននៅព័ត៌មានដែលតាក់ទងទៅនឹងតារាសម្ដែងស្រីដែលជាតួអង្គម្ដាយនៅក្នុងខ្សែភាពយន្តភាគជាច្រើនរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នគឺលោកស្រីរ៉េតរ៉ូសដែលទស្សនិកជនបានស្គាល់ហើយថាតួអង្គសម្ដែងស្រីរូបនេះគឺភាគច្រើនសម្ដែងជាតួម្ដាយហើយជាតួអង្គដែលម្ដាយដែលមានចិត្តល្អហើយក៏ជាតួអង្គកំសត់ភាគច្រើនផងដែរ ឥឡូវយើងចង់ដឹងចរិតរំរបស់គាត់យ៉ាងណាខ្លះនោះតទៅជាមួយនឹងការមមាញឹកជាមួយនឹងសិល្បៈនៃពេលបច្ចុប្បន្នយ៉ាងណាខ្លះទទួលស្នាដោយតទៅទស្សនិកជនជាទីមេត្រីនៃថ្ងៃនេះពីកម្មវិធីកំសាន្តសូមណរំទស្សនិកជនមកចាប់អារម្មណ៍ជាមួយនឹងបទសម្ភាសន៍របស់តារាសម្ដែងស្រីដែលភាគច្រើនជាតួអង្គម្ដាយនៅក្នុងខ្សែភាពយន្តភាគជាច្រើនរបស់ស្ថានីយ៍ទូរទស្សន៍បាយ័នអ្វីដែលកាន់តែពិសេសទៀតនោះនៅក្នុងពេលឆាប់ៗខ
ដែលក្រុងចាក់បញ្ចាំងនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះលើសពីនេះទៅទៀតគឺជាតួអង្គដែលមានវ័យជ្រេហើយក៏ជាតួអង្គម្ដាយដែលមានទឹកចិត្តដល់បរិសុទ្ធនិងស្រឡាញ់ក៏ដូចជាផ្ដល់នូវដំបូន្មានល្អៗជាច្រើនទៅដល់កូនៗផងដែរដូច្នេះចង់ដឹងថាតើសម្រាប់ជាអ្នករំរបស់គាត់តេតតងជាមួយនឹងការងារសិល្បៈមកមានយ៉ាងណាខ្លះនោះទៅទស្សនាដូចតទៅ ចាំជួបនឹងនាងខ្ញុំជាមួយនឹងរឿងផ្លែកៗទាំង5នឹងទៀតបន្ទាប់ពីរឿងអ្នកម៉ាក់បីក្មេងភាពមួយឥឡូវជួបភាពពីរទៀតចារឿងកំមុំមកពីរខ្ញុំនឹងជាជាមួយនឹងបងគង់សុភីរៀមស្បងហើយនឹងកូនស្រីឈ្មោះប្រកាចច័ន្ទចាប៉ុន្តែគាត់ថារឿងកំមុំមកពីរនេះប្រកាចច័ន្ទគាត់តួនឹង2កូនតួជាចរិតមនុស្សប្រុស 1ចរិតជាមនុស្សស្រី 1 តែគាត់ថាតួចរិតមនុស្សស្រីនឹងបងគង់សុភីនឹងគាត់យកផ្ញើនឹងមួយម៉ាក់ចឹង